គេធ្វើកម្មវិធី fundraising ដើម្បីប្រមាណប្រមូលថវិកាជួយទិញកង់ឲ្យកុមារនៅកន្លែងជនភៀសសឹកហើយខ្ញុំឃើញព្រឹត្តិការណ៍ចុងក្រោយណាពាក់ព័ន្ធទៅនឹងវិធានការក្តៅរបស់ត្រកូលហ៊ុនដែលចាត់វិធានការក្តៅណាទី1គឺការដែលដកអភិបាលខេត្តណាអភិបាលខេត្តរតនគិរីណាមណ្ឌលគិរីអញ្ចឹងការដែលដកអភិបាលខេត្តឬក៏ដកមន្ត្រីដែលហៅថាមន្ត្រីអសមត្ថភាពរបស់ក្រមការដឹកនាំរបស់ត្រកូលហ៊ុនយើងឃើញថាវាគ្រាន់តែជាលបែងស្ពិនភ្នែកតែប៉ុណ្ណោះបងប្អូនហ្នឹងហើយថ្ងៃនេះគឺខ្ញុំយកប្រធានបទណាគឺការដែលដកតំណែងរបស់លោកថងសុវណ្ណពីអភិបាលខេត្តមណ្ឌលគិរីហើយគេដកហ្នឹងមិនមែនដកទៅធ្វើស្អីដកទៅផ្ដន់ទាទោសឬក៏ទទួលទោសទេដោយគេចោទថាអភិបាលខេត្តរូបហ្នឹងអសមត្ថភាពក្នុងការបង្ក្រាបឧក្រិដ្ឋកម្មឆបោកអនឡាញហ្នឹងហើយយើងនិយាយចំទៅវាអាចនឹងតកតទៅនឹងការនៅពីក្រោយនៃការបង្ក្រាបឧក្រិដ្ឋកម្មហ្នឹងដែរហើយមួយវិញទៀតឃើញបងប្អូនមានការគេហៅថាជួលយោបល់ខ្លាំងថ្ងៃនេះការដែលផ្ទុះអាវុធនៅណាអូស្មាច់ប្រហែលគ្រាប់ខ្ញុំមិនសូវជាចាប់អារម្មណ៍ទេខ្ញុំនិយាយមែនពីព្រោះវាមិនអាចមានសង្គ្រាមលើកទី3បានទេគឺអត់អាចទេបងប្អូនហ្នឹងហើយអត់អាចទេហើយអញ្ចឹងខ្ញុំនឹងនិយាយពីប្រធានបទហ្នឹងតាមពេលវេលាដែលខ្ញុំអាចធ្វើបានឥឡូវទី1ការដែលដកអភិបាលខេត្តឬមន្ត្រីដែលអសមត្ថភាពក្នុងការបង្ក្រាបអនឡាញបង្ក្រាប scam សួរថាតើរដ្ឋាភិបាលមានឆន្ទៈពិតប្រាកដក្នុងការបង្ក្រាបក្នុងការដកណាមន្ត្រីអស់ហ្នឹងអត់ពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនថារឿងការដែលដកយើងឃើញដកពីកន្លែងមួយយកទៅដាក់កន្លែងមួយដោយអភិបាលខេត្តមណ្ឌលគិរីអញ្ចឹងគេដកពីចង្វាយខេត្តណាមិនដកទៅផ្ដន់ទាទោសឬក៏អីទេណាគឺគេដកទៅធ្វើជាអគ្គលេខាធិការក្រសួងមហាផ្ទៃឃើញទេអញ្ចឹងពុកម៉ែបងប្អូនគ្រាន់តែកន្លែងហ្នឹងបងប្អូនអាចដឹងដែរបងប្អូនអាចដឹងពីលបែងតកូលហ៊ុនណាអាលបែងហ្នឹងគឺលបែងដដែលទេរឿងមន្ត្រីក្រាក់ធំរបស់គេហ្នឹងគេមិនដែលណាដកហើយយកទៅផ្ដន់ទាទោសតាមច្បាប់ឬក៏អីទេវាគ្រាន់តែជាលបែងស្ពិនភ្នែកឲ្យខុសនិតរបស់គេហ្នឹងបំពងហើយគេហៅថាធ្វើប្រជាពិធដ្ឋឲ្យប្រជាពលរដ្ឋហ្នឹងជឿអីអញ្ចឹងទៅហើយប្រជាពលរដ្ឋហ្នឹងគាត់មិនសូវយល់ក៏លឺសូថាអូដកហ្នឹងហើយគឺដកអញ្ចឹងអបអសាទរមន្ត្រីរដ្ឋាភិបាលហ្នឹងគឺប្រើកំដាប់ដៃកំដាប់ដៃស្ពាន់ឯណាណៃដកមន្ត្រីណាតាមពិតវាគ្រាន់តែការបោកប្រាស់ណាគឺគណៈបព្វជិជនតលតែបុគ្គលហ្នឹងណាបុគ្គលហ្នឹងប៉ះពាល់ជាមួយនឹងតកូលហ៊ុនបើសិនជាបុគ្គលហ្នឹងមានបញ្ហាប៉ះពាល់ជាមួយនឹងតកូលហ៊ុនគឺអាហ្នឹងគឺគេចាត់ធានការលឿនណាតែបើសិនជាពាក់ព័ន្ធជាមួយនឹងណាផលប្រយោជន៍របស់ជាតិគេគ្រាន់តែជាការលេងលបែងស្ពិនភ្នែកឲ្យបងប្អូនមើលទេណាគេធ្វើនយោបាយប្រជាពិធដ្ឋហើយឲ្យពួកអាយ៉ងពួកអាត្រូផ្លោករបស់គេហ្នឹងជួយបំពងសម្លេងណាជួយបំពងសម្លេងដករឿងដាក់នេះបងប្អូនកុំចាប់អារម្មណ៍ពេកវាគ្រាន់តែជានយោបាយប្រជាពិធដ្ឋស្ពិនភ្នែកបន្លំឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយល់ច្រឡំថាដកហើយតាមពិតដកហ្នឹងគេដកយកទៅណាដកពីកន្លែងមួយដាក់កន្លែងមួយដកពីកន្លែងមួយដាក់កន្លែងមួយគ្រាន់តែគេផ្លាស់ប្ដូរគ្នាកាន់ទួនាទីតែប៉ុណ្ណោះបងប្អូនអញ្ចឹងហើយកុំចាញ់បោកតកូលហ្នឹងកុំចាប់អារម្មណ៍នៅអាយុទ្ធនាការដកដាក់ហ្នឹងពេកបើសិនជាចង់ដកចង់ចាត់វិធានការទី1គឺត្រូវដកអ្នកនៅពីខាងក្រោយនៃឧក្រិដ្ឋកម្មហ្នឹងឲ្យពិតប្រាកដអ្នកណានៅពីខាងក្រោយហ្នឹងបងប្អូនអ្នកណាអ្នកបង្កឲ្យស្រុកខ្មែរហ្នឹងមានឧក្រិដ្ឋកម្មឆបោកអនឡាញហ្នឹងពិតប្រាកដនៅស្រុកខ្មែរគឺមានតែត្រកូលហ៊ុនទេគឺហ៊ុនសែននឹងឯងបងប្អូនសួរថាតើហ៊ុនសែនហេតុអីបានខ្ញុំនិយាយថាហ៊ុនសែនបងប្អូនមើលចិនស៊ីអ្នកណាអ្នកផ្ដល់សញ្ជាតិឲ្យពួកមេឧក្រិដ្ឋកម្មឆបោកហ្នឹងមានសញ្ជាតិខ្មែរបើសិនជាមិនមានការបើកដៃពីតកូលហ៊ុនគឺពួកចិនពួកម៉ាហ្វៀពួកមេឧក្រិដ្ឋកម្មឆបោកអនឡាញហ្នឹងគឺมันមានសិទ្ធិក្នុងការបង្កើតឧក្រិដ្ឋកម្មឆបោកអនឡាញពេញស្រុកខ្មែរទេគឺកើតចេញពីហ៊ុនសែនក្បាលមឿងធំហ្នឹងគឺហ៊ុនសែននឹងតែម្ដងគឺហ៊ុនសែនតែម្ដងអញ្ចឹងហើយហ៊ុនសែនបើសិនជាចង់ណាបង្ក្រាបឧក្រិដ្ឋកម្មឬក៏បង្ក្រាបមន្ត្រីណាពាក់ព័ន្ធឬក៏ដកមន្ត្រីណាដែលពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មឆបោកអនឡាញហ៊ុនសែនទី1គឺត្រូវចុះចេញពីតំណែងចុះចេញពីតួនាទីរបស់ខ្លួនឯងពីព្រោះខ្លួនឯងគឺជាអ្នកមេរោគនាំពួកឧក្រិដ្ឋកម្មឆបោក
ឆោបបោកអនឡាញណាសំខាន់យកស្នងការមេចំណិតចិនយកលុយគឺហ៊ុនសែនគឺជាមេរោគធំនាំពួកឧក្រិដ្ឋកម្មឆោបបោកអនឡាញហ្នឹងយកមកធ្វើទីប្រឹក្សាយកមកផ្ដាល់សញ្ជាតិឲ្យអញ្ចឹងហើយហ៊ុនសែនមិនត្រឹមជាជនក្បត់ជាតិកាត់ទឹកកាត់ដីឲ្យបរទេសទេហ៊ុនសែនคล้ายទៅជាជនក្បត់ជាតិបាទជំរាបសួរមីងស៊ីណាតคล้ายទៅជាជនក្បត់ជាតិគឺបណ្ដោយឲ្យប្រទេសកម្ពុជាហ្នឹងคล้ายជាណាคล้ายជាមូលដ្ឋាននៃឧក្រិដ្ឋកម្មឆោបបោកអនឡាញដែលពិភពលោកភ័យខ្លាចអញ្ចឹងហើយសួរថាតើប្រជាពលរដ្ឋខ្មែរនៅជឿទុកចិត្តលើរបបហ្នឹងទេបងប្អូនអញ្ចឹងហើយរឿងការដករឿងដាក់នេះណាគឺទី1បើសិនហ៊ុនសែនចង់ឲ្យប្រជាពលរដ្ឋជឿទុកចិត្តគឺខ្លួនឯងហ្នឹងគឺត្រូវចោះចាញ់ពីតំណែងហ្មងចោះចាញ់ពីតំណែងហើយទទួលខុសត្រូវថាខ្លួនឯងគឺធ្វើខុសខ្លួនឯងគឺធ្វើខុសបើសិនជាហ៊ុនសែនមិនចោះចាញ់ពីតំណែងទេណាហើយនឹងចាប់ណាគឺបញ្ជាឲ្យចាប់ណាហ៊ុនតូលីយ៉ុងផាត់កុកអានគេសិតតែឃើញថាពួកហ្នឹងសុទ្ធតែជាមេឧក្រិដ្ឋកម្មឆោបបោកអនឡាញយឹមស្អីណានៃយឹមលាក់យឹមអីណាសិតតែមេឧក្រិដ្ឋកម្មឆោបបោកអនឡាញអញ្ចឹងបើចាប់ពួកហ្នឹងអាហ្នឹងចាំមើលឃើញថាហ្នឹងបានបង្ក្រាបឧក្រិដ្ឋកម្មឆោបបោកអនឡាញពិតប្រាកដតែបើសិនជាមិនចាប់ពួកហ្នឹងទេគ្រាន់តែដោះដូរណាដោះដូរតំណែងពីកន្លែងមួយទៅកន្លែងមួយទេអាហ្នឹងគ្រាន់តែជាលបែងនយោបាយប្រជាពិធគេឲ្យបងប្អូនហ្នឹងមើលគេសំដែងឲ្យបងប្អូនមើលថាដកគេពាក្យថាគេដាក់ដកអាដកហ្នឹងមិនមែនដកកវត្តចោលហើយចាប់ដាក់គុកទេណាហ្នឹងហើយដកហ្នឹងគឺដកអត់ចំទៀតនិយាយថាបើសិនជាព្យាបាលគេថាបើសិនជាព្យាបាលគ្រូពេទ្យព្យាបាលជំងឺវិញណាព្យាបាលអត់ចំប្រភពនៃមេរោគអត់ព្យាបាលអត់ចំប្រភពនៃមេរោគឥឡូវទីហោថារបួសក្បាលណាគ្រោះថ្នាក់ចរាចរណ៍របួសក្បាលបែរជាទៅវះកាត់ដៃវះកាត់ជើងអីចឹងទៅណាបែរជាទៅរុំដៃរុំជើងអីចឹងទៅអញ្ចឹងហើយគឺអត់ចំនៃមេរោគអញ្ចឹងមេរោគដែលប្រភពនៃកន្លែងដែលឈឺឬក៏ប្រភពនៃមេរោគឥឡូវទីហោថាជំងឺមហារីកវាកើតចេញពីណាគឺហ៊ុនសែនគឺតកូលហ៊ុននេះគឺជាមេរោគគឺជាជំងឺមហារីកដ៏ធំបើសិនជាមិនដកហ៊ុនសែនចេញទេបាទជំរាបសួរមិញជួយ share ម្នាក់មួយផងបើសិនជាមិនដកតកូលហ៊ុនចេញទេគឺឧក្រិដ្ឋកម្មឆោបបោកអនឡាញស្រុកខ្មែរគឺมันអាចបង្ក្រាបបានទេពុកម៉ែបងប្អូនគឺมันអាចបង្ក្រាបបានទេពីព្រោះអាមេរោគធំហ្នឹងគឺតកូលហ៊ុនហ្នឹងហើយគឺតកូលហ៊ុនហ្នឹងហើយសួរថាតើទៅដកណាបានហើយឈប់ធ្វើលបែងជាពិធដ្ឋហើយបងប្អូនប្រជាពលរដ្ឋខ្មែរកុំជឿពួកឃោសនាពួកអាសាព័ត៌មានលើកជើងត្រោផ្លោកអីអស់ហ្នឹងអូគេផ្ទះដៃទើសជើងគេថាអូសម្ដេចធិបតីសម្ដេចដេជោហ្នឹងគឺចាត់វិធានការកំដាប់ដៃស្អីណាណីហ្នឹងគឺដកមន្ត្រីស្អីណាណីហ្នឹងបើចង់ដកអង្គដកហ៊ុនសែនដកតកូលហ៊ុនហ្នឹងមុនគេព្រោះតកូលហ៊ុនហ្នឹងគឺជាប្រភពនៃបញ្ហាគឺជាប្រភពនៃមេរោគអញ្ចឹងបងប្អូនទាំងអស់គ្នាកុំជឿខ្ញុំនិយាយថាកុំជឿហ្នឹងហើយកុំជឿឲ្យសោះហ្នឹងហើយអញ្ចឹងដកដាំហ្នឹងហើយគេដកពីកន្លែងនេះទៅដាំកន្លែងនោះទេនេះសនវេហាគាត់និយាយត្រូវគឺគេដកពីកន្លែងមួយទៅដាំកន្លែងមួយទេគេអត់មែនដកក្រវត្តចោលឬក៏ដកទៅណាទៅណីទេហើយដកហ្នឹងគឺដកអត់ត្រូវរឿងទៀតដកអត់ត្រូវរឿងណាហ្នឹងហើយថាអូកន្លែងហ្នឹងអីគេខេតមួយហ្នឹងគឺបង្ក្រាបឧក្រិដ្ឋកម្មហ្នឹងអត់អស់អត់អីណាហើយចុះឧក្រិដ្ឋកម្មមេឧក្រិដ្ឋកម្មនៅក្បែរហ៊ុនសែនហ្នឹងណាលីយ៉ុងផាត់កុកអានស្អីហ៊ុនតូនៅក្បែរឃ្លៀតកូលហ៊ុនហ្នឹងហេតុអីក៏មិនដកហេតុអីក៏មិនដកអាហ្នឹងឲ្យច្បាស់កន្លែងហ្នឹងណាឲ្យច្បាស់កន្លែងហ្នឹងបងប្អូនណាប្រយ័ត្នចាញ់បោកតកូលហ៊ុនណាដោយសារតែយើងចេះតែជឿនយោបាយប្រជាពិធរបស់គេហ្នឹងហើយដែលធ្វើឲ្យតកូលហ៊ុនណាចេះតែរក្សាអំណាចបានយូរហ្នឹងបងប្អូនប្រជាពលរដ្ឋទាំងអស់គឺត្រូវស្គាល់ខ្លួនឯងត្រូវដឹងថាខ្លួនឯងជានរណាខ្លួនឯងគឺជាម្ចាស់ប្រទេសខ្លួនឯងគឺជាម្ចាស់ជោគវាសនានៃអនាគតប្រទេសជាតិរបស់យើងទាំងអស់គ្នាបើសិនជាយើងនៅតែបដោយឲ្យតកូលហ៊ុនធ្វើអ្វីតាមអំពើចិត្តណាបោកប្រាស់យើងតាមអំពើចិត្តបន្តទៅទៀតទឹកដីខ្មែរយើងនឹងរលាយហិនហោចឲ្យពុកម៉ែបងប្អូនអញ្ចឹងពាក់ព័ន្ធទៅនឹងការណាបង្ក្រាបឧក្រិដ្ឋកម្មឆោបបោកអនឡាញនេះគឺខ្ញុំនិយាយដដែលគឺអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេគឺសិតតែកើតគណៈកម្មការមានហ៊ុនម៉ាណែតនឹងជាប្រធានដឹកនាំស្អីណាណីខ្ញុំធ្លាប់និយាយខ្ញុំធ្លាប់បង្ហោះហើយខ្ញុំថាខ្ញុំប្រើពេលតែ3ខែខ្ញុំបើឲ្យខ្ញុំដឹកនាំបើសិនជាឲ្យខ្ញុំធ្វើរឿងហ្នឹងណាខ្ញុំមិនមែនបណ្ឌិត West Point ទេខ្ញុំរៀនបានតិចតួចហើយខ្ញុំមិនបាច់ចាំមករៀននៅសហរដ្ឋអាមេរិកផងឥឡូវសាកឲ្យខ្ញុំដឹកនាំបង្ក្រាបឧក្រិដ្ឋកម្មឆោបបោកអនឡាញមើលខ្ញុំប្រើពេលតែ3ខែមិនបាច់ចាំចាយលុយជាតិអីកក្រឹកកក្រែងអញ្ចឹងទេណាចាយលុយជាតិកក្រឹកកក្រែងអញ្ចឹងទេខ្ញុំប្រើពេល3ខែខ្ញុំធានាថាខ្ញុំនឹងសម្អាតឧក្រិដ្ឋកម្មឆោបបោកអនឡាញចេញពីស្រុកខ្មែរអស់ហើយមិនបាច់ចាំប្រៀបធៀបថាអូប្រទេសនេះក៏មានប្រទេសនោះក៏មានគឺខ្ញុំធានា
ខ្ញុំហ៊ានយកក្បាលមកធានាហ៊ានទេអញ្ចឹងរឿងបង្ក្រាបអក្រិតកម្មអនឡាញបើសិនជាឲ្យខ្ញុំធ្វើគឺខ្ញុំធ្វើចេញពីតកូលហ៊ុននឹងឯងគឺធ្វើចេញពីតកូលហ៊ុននឹងឯងពុកម៉ែបងប្អូនឥឡូវរឿងសម្អាតយួនណាដូចគ្នារឿងអន្តោប្រវេសន៍យួនណាបងប្អូនចាំឆ្នាំ2013ឆ្នាំ2013គ្រាន់តែគណៈបកសង្គ្រោះជាតិណារាប់ស្លឹកឆ្នោតទៅឃើញគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតគ្រប់មណ្ឌលយើងអត់ដឹងថាអូអ្នកលក់មីឆាលោតឆាតាមដងផ្លូវហ្នឹងជាលោតឆាមីឆារបស់យួនលក់ណាយើងគិតថាអ្នករស់ស៊ីហ្នឹងយើងដឹងថាយួននៅខ្មែរដល់ពេលមកស្រុកខ្មែរពេញទឹកពេញដីអញ្ចឹងទៅដល់ពេលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតពុកនោះឯងគឺរត់ទៅខ្លួនឯងអស់លេងឃើញទេអញ្ចឹងឲ្យតែមានការផ្លាស់ប្ដូរគឺពួកអន្តោប្រវេសន៍យួនហ្នឹងគឺរត់ទៅស្រុកខ្លួនឯងអស់ពីព្រោះយើងមានប្រវត្តិបងប្អូនកាលពីចំនួនប៉ុលពតឬក៏ចំនួនលន់ណុលយើងឃើញណាគឺយើងមានប្រវត្តិចំនួនលន់ណុលគាត់ថាលន់ណុលធ្វើពេលហ្នឹងគឺបោះឆ្នោតទម្លាក់រោដមសីនុភ្លាមលន់ណុលដឹកនាំគឺចាត់វិធានការសម្អាតយួនណាប្រាប់ពេល72ម៉ោងគឺសម្អាតយួនហ្មងគឺអត់ទៅគឺបាញ់ចោលហ្មងអាហ្នឹងគឺយួនគឺយកឆ្អឹងមកចោលលើទឹកដីខ្មែរច្រើនណាឲ្យតែមានការផ្លាស់ប្ដូរហើយដល់ពេលប៉ុលពតទៀតប៉ុលពតអ្វីត្បិតតែមានការជ្រុំជ្រែងពីយួនពួកកុម្មុយនីសប៉ុលពតក៏មានគំនិតជាតិនិយមមួយគឺសម្អាតយួនចេញពីស្រុកខ្មែរដែរពីព្រោះប៉ុលពតមុននឹងខ្លាយទៅជាមេដឹកនាំកម្ពុជាគឺប៉ុលពតរៀនមនុស្សគុំនយោបាយពីយួនច្រើនប៉ុលពតមកពីបារាំងវិញក្នុងអំឡុងទសវត្សរ៍តុង50ណាខ្ញុំមិនចាំទេក្នុង50ពីព្រោះប៉ុលពតទៅរៀននៅបារាំងក្នុង44អញ្ចឹងប៉ុលពតមកវិញហ្នឹងគឺទៅរៀនមនុស្សគុំជានយោបាយពួកកុម្មុយនីសហ្នឹងគឺជាមួយយួនអញ្ចឹងហើយប៉ុលពតក៏ដឹងថាយួននៅស្រុកខ្មែរគឺច្រើនណាស់អញ្ចឹងហើយបានប៉ុលពតធ្វើបន្សុទ្ធកម្មពូជសាសន៍ណាគឺសម្អាតយួនសម្អាតអ្នកណាទៅព្រោះឃើញពួកបញ្ញវន្តពាក់វ៉ែនតាពួកអីហ្នឹងគឺគិតថាពួកយួនហើយព្រោះគេបញ្ជូនយួនមកធ្វើចារកម្មនៅស្រុកខ្មែរច្រើនអញ្ចឹងហើយប៉ុលពតរហូតដល់ការសម្លាប់ហ្នឹងរហូតដល់មានគេហៅថាបពពួកផ្ទៃក្នុងចារកម្មរបស់គេយកមកដាក់នៅក្បែរខ្លួនប៉ុលពតហ្នឹងឲ្យមានការសង្ស័យគ្នាកាប់សម្លាប់គ្នាវាកើតចេញទៅជាការកាប់សម្លាប់ខ្មែរខ្លាំងរហូតដល់2-3ខ្ញុំចង់និយាយអំពីរឿងមួយទៀតខ្ញុំនឹងបន្ថែមរឿងការដែលដកលុយពីក្រសួងអប់រំនិងក្រសួងសុខាភិបាលឥឡូវខ្ញុំនិយាយអំពីការដែលផ្ទុះសង្គ្រាមសួរថាតើកម្ពុជានឹងផ្ទុះសង្គ្រាមលើកទី3ទេខ្ញុំថាអត់ទេអត់ផ្ទុះសង្គ្រាមលើកទី3ទេការផ្ទុះអាវុធរបេះរបោះហ្នឹងគឺសៀមវាគម្រាមវាគ្រាន់តែគម្រាមវាផ្ទុះហើយគឺហ៊ុនសែនតកូលហ៊ុនគឺត្រូវតែខ្លាចអត់ហ៊ានឲ្យកងទ័ពរបស់យើងហ្នឹងតដៃទេទោះបីជាសៀមណាចូលមកបាញ់យើងដល់ក្នុងដីយើងយ៉ាងណាក៏ដោយគឺបទបញ្ជាគឺអត់ឲ្យតដៃដាច់ខាតព្រោះសៀមវាដឹងច្បាស់ថាតកូលហ៊ុនពីពេលនេះទៅគឺឈប់តដៃហើយការដែលបាញ់ហ្នឹងគឺបាញ់គម្រាមដើម្បីអីដើម្បីរៀបចំកិច្ចព្រមព្រៀងថ្មីមួយយកដីដែលវាឈ្លានពានបានហ្នឹងទៅជាកិច្ចព្រមព្រៀងស្របច្បាប់មួយហើយគេនឹងរៀបចំផែនទី1ដែលជាផែនទីជាកិច្ចព្រមព្រៀងថ្មីដើម្បីយកទឹកដីដែលវាឈ្លានពានបានហ្នឹងហើយខ្ញុំធានា 100% គឺមិនមានសង្គ្រាមលើកទី3ទេសង្គ្រាមលើកទី3យ៉ាងម៉េចសង្គ្រាមលុះត្រាតែមានភាគីមួយទៀតនឹងតដែរបាញ់តគ្នាទៅវិញទៅមកប៉ុន្តែខាងកម្ពុជាយើងគឺដាក់បាត់បញ្ជាហើយគឺអត់បាញ់តដែរទេដាក់បាត់បញ្ជាហើយគឺអត់បាញ់តដែរទេអញ្ចឹងអត់បាញ់តដែរមានន័យថាចង់បាញ់ទាហានយើងវរៈកងទ័ពយើងប្រជាជនយើងស្លាប់យ៉ាងណាគឺក៏អត់តដែរហើយបើគេចង់បានដីកន្លែងណាគឺត្រូវតែឲ្យគេកន្លែងហ្នឹងអញ្ចឹងហើយរឿងដែលបាញ់រប៉េះរប៉ោះនេះគឺដោយសារតែអីអូខេលោកហ៊ុនសែនគាត់ចង់បានប្រជាប្រិយគាត់យកលបែងព្រំដែនហ្នឹងធ្វើជាអាវុធនយោបាយរបស់គាត់ដែរគឺគាត់ណាប្រើសារប្រើអីខ្លះចឹងទៅតាមពិតគ្រាន់តែសារបោកប្រជាពលរដ្ឋខ្មែរទេប៉ុន្តែជាមួយសៀមអត់ហ៊ានទេរឿងស្អីណាណៃខ្ញុំស្ដាប់ឮដូចជារឿងអក្រិតកម្មឆោបោកអនឡាញហ្នឹងក៏និយាយឌៀមដាមទៅសៀមទៅអីអញ្ចឹងទៅហ្នឹងហើយអញ្ចឹងហើយគេក៏
បាញ់គម្រាមបេះរបស់អីចឹងទៅណាបាញ់គម្រាមរឿងអីនិស្សិតកូរ៉េម្នាក់ដែលស្លាប់ហើយគេរកឃើញមេខ្លោងទៅនៅសៀមណានៅចាប់បាននៅសៀមអីហ្នឹងអញ្ចឹងហើយគេបាញ់របេះរបស់ដើម្បីកុំឲ្យគម្រាមហ៊ុនសែនថាកុំឲ្យនិយាយខ្លាំងពេកកុំឲ្យនិយាយប៉ះពាល់គេខ្លាំងពេកអ្នកឯងចង់បោកប្រជាពលរដ្ឋខ្លួនឯងបោកទៅណាតែកុំឲ្យប៉ះពាល់គេទោះបីជាគេមានមិនមានក្តីអញ្ចឹងហ៊ុនសែនឯងកាលណានិយាយទៅវាប៉ះពាល់គេអាហ្នឹងហើយគេបាញ់គម្រាមអញ្ចឹងហើយឃើញគេបាញ់គម្រាមហើយវាអត់មានសង្គ្រាមលើកទី3ស្អីទេពុកម៉ែបងប្អូនណាពីព្រោះបទបញ្ជាហាមហើយគឺអត់ឲ្យបាញ់តដៃកាលណាមិនមានការបាញ់តដៃវាអត់មានសង្គ្រាមលើកទី3អីទេបងប្អូនត្រូវឆ្នាំបងប្អូនត្រូវសម្គាល់មើលហើយតាមដានមើលថាតើមានសង្គ្រាមលើកទី3អត់លើកទី3តើតែយើងនឹងបាញ់តដៃតែបើយើងអត់បាញ់តដៃឥឡូវយើងព្រមព្រៀងណាឲ្យគេធ្វើអាបង្គោលព្រំដែនអីហ្នឹងទៅជាបង្គោលព្រំដែនអាចិនត្រៃអស់ហើយសួរថាតើបើចាំធ្វើសង្គ្រាមមកហត់អីទៀតណាជំរាបសួរបាទបងស្រីស៊ីប៉ុនតើគេបាច់ចាំទៅបង្ហាញក្របអីទៀតបើទឹកដីគេយកបានងាយគេធ្វើបង្គោលព្រំដែនចូលដីខ្មែរយើងគេដាក់បលាលួសគេដាក់កុងតឺន័រណាចូលដីយើងងាយហ្នឹងណាហើយឥឡូវនេះគេកំពុងតែចរចាគ្នានៅខាងក្រោយឆាកហ្នឹងដើម្បីឲ្យមានកិច្ចព្រមព្រៀងថ្មីមួយហ្នឹងមិនមែនត្រឹមកិច្ចព្រមព្រៀងទ្វេភាគីទេវាអាចជាកតិកាថ្មីមួយដើម្បីឲ្យអន្តរជាតិទទួលស្គាល់ទៀតបងប្អូនត្រូវប្រយ័ត្នណាប្រយ័ត្នសន្ធិសញ្ញាបារាំងសៀមផែនទីឧបសម្ព័ន្ធបារាំងសៀមឆ្នាំ1907 1908ណាហើយអស់ហ្នឹងខ្លាចទៅជារឿងអតីតកាលដែលมันអាចយកមកប្រើការបានដោយសារតែមានសន្ធិសញ្ញាថ្មីមួយដែលអន្តរជាតិទទួលស្គាល់ហើយគេយកអាហ្នឹងធ្វើជាណាតិតតាំងដើម្បីរៀបចំណាជាឯកសារមួយទៅជាឯកសារប្រវត្តិសាស្ត្រទៅជាឯកសារដែលផ្លូវការលើអន្តរជាតិហេតុអីបានខ្ញុំនិយាយចឹងទី1ឥឡូវនេះសៀមបានលុប MOU ឆ្នាំ2001 MOU 44 MOU ឆ្នាំ2001 MOU 44ហើយសៀមក៏បានយល់ព្រមអានោះទីនិយាយឲ្យថាគឺនឹងម្លែងសង្ស័យរឿងបន្ទាត់ព្រំដែនបុកទៅកោះគុតអីណាណៃឲ្យប្រជាប្រដ្ឋគេអីណាណៃសង្ស័យទៀតហើយគឺនឹងត្រូវបញ្ចប់រឿងអាបន្ទាត់ព្រំដែនហ្នឹងហើយគេយក UN clause យកមកធ្វើជាតាក់ហើយកយកមកយកមកអនុវត្តហើយ UN clause ហ្នឹងបើសិនជាមានរដ្ឋាភិបាលមួយដែលស្នេហាជាតិពិតប្រាកដគឺយើងយកទៅប្តឹងនៅតុលាការអន្តរជាតិ ICJ ឬក៏ប្តឹងទៅតុលាការអចិន្ត្រៃយ៍PCA ប៉ុន្តែបើសិនជាយើងអត់ប្តឹងទេយើងបានត្រឹមតែឲ្យណាUN ឃ្លាំមើលហើយយើងទាំងពីរនាក់យើងព្រមព្រៀងគ្នាហើយយើងមានសន្ធិសញ្ញាថ្មីមួយកិច្ចព្រមព្រៀងថ្មីមួយបន្ទាត់ព្រំដែនថ្មីមួយអាហ្នឹងគឺបន្ទាត់ព្រំដែនថ្មីមួយហ្នឹងคล้ายទៅជាបន្ទាត់ព្រំដែនស្របច្បាប់លើឆាកអន្តរជាតិដែលមិនអាចប្រកែកបានហើយពុកម៉ែបងប្អូនអញ្ចឹងបងប្អូនទាំងអស់គ្នាប្រយ័ត្នចាញ់មកតកូលហ៊ុនឥឡូវនេះគេកំពុងតែគេឃើញថាសេនាមីក្រូបងប្អូនលឺហ៎រំខានសំឡេងរំខានណាអញ្ចឹងហើយជាមីក្រូរំខានខ្ញុំនិយាយបានច្រើនអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រយ័ត្នចាញ់បោកតកូលហ៊ុនហើយតកូលហ៊ុនកំពុងតែមានកិច្ចព្រមព្រៀងថ្មីមួយណាជំរាបសួរកិច្ចព្រមព្រៀងថ្មីមួយនឹងធ្វើឲ្យទឹកដីខ្មែរបាត់បង់ហើយឥឡូវខ្ញុំអត់អាចអធិប្បាយច្រើនដោយសារតែមានសម្លេងរំខានដោយសារខ្ញុំមកវត្តហ្នឹងហើយរឿងមួយទៀតពុកម៉ែបងប្អូនរឿងមួយទៀតគឺរឿងដែលការកាត់លុយយើងលើកយើងគ្រប់គ្រងឲ្យបន្ថែមទឹកប្រាក់ណាឬក៏ថវិកាជាតិដល់ទៅក្រសួងការពារជាតិណាជួយត្រួតត្រងក្រសួងការពារជាតិប៉ុន្តែហេតុអ្វីបានត្រូវកាត់លុយពីក្រសួងអប់រំនិងក្រសួងសុខាភិបាលពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយថាថវិកាក្រសួងអប់រំរបស់យើងនៅស្ទួចស្ដើងណាគ្រូបង្រៀនសម្ភារៈបច្ចេកទេសនៅតាមសាលានៅមានកម្រិតនៅឡើយលុយអត់គ្រប់គ្រាន់ធ្វើឲ្យសិស្ស
ធ្វើឲ្យគ្រូណាសិស្សគឺគាត់ពិបាកក្នុងការសិក្សាហើយគ្រូវិញគឺទទួលបានប្រាក់ខែតិចគាត់ត្រូវបង្ខំចិត្តលក់ដូរក្នុងពេលគាត់ទៅបង្រៀនផងលក់ផងចិញ្ចឹមសត្វចិញ្ចឹមអីផងនៅផ្ទះអញ្ចឹងហើយហេតុបានត្រូវកាត់លុយពីក្រសួងអប់រំហើយក្រសួងសុខាភិបាលយើងឃើញមនុស្សកាន់តែកើតច្រើនជំងឺថ្មីកាន់តែកើតហ្នឹងហើយលឺនិយាយលឺបាទអរគុណអញ្ចឹងក្រសួងសុខាភិបាលបែរជាទៅកាត់លុយដែរមនុស្សកើតកាន់តែច្រើនជំងឺឥឡូវនេះស្រុកខ្មែរកាន់តែសាហាវយើងមិនដឹងថាតើជំងឺអីខ្លះទេដោយសារខ្មែរយើងទទួលទានអាហារណាសុទ្ធតែអាហារជាតិគីមីធ្វើឲ្យខ្មែរយើងនឹងមានជំងឺផ្លែកច្រើនហើយទៅកាត់លុយពីក្រសួងសុខាភិបាលបងប្អូនគិតមើលក្រសួងច្រើនណាស់ដែលអត់ប្រយោជន៍ហេតុអីមិនលុបចោលហេតុអីមិនកាត់ចោលណាបងប្អូនក្រសួងផែនការក្រសួងស្អីគេទូកមនាគមន៍ក្រសួងនិយាយទៅក្រសួងច្រើនណាស់ក្រសួងច្រើនណាស់ដែលអត់បានការណាក្រសួងច្រើនណាស់ដែលអត់បានការក្រសួងធនធានរ៉ែនិងធម្មពលក្រសួងឥឡូវបងប្អូនទៅមើលខ្លួនឯងក្រសួងដែលអត់ប្រយោជន៍ហ្នឹងក្រសួងមួយចំនួនគឺក្រសួងតែមួយឯងណាក្រសួងតែមួយឯងយើងអាចក្រសួងខ្លះគឺធ្វើការជាន់គ្នាក្រសួងខ្លះគឺណាគឺប្រចាំគ្នាដោយសារតែក្រសួងហ្នឹងធ្វើកិច្ចការងារដូចគ្នាហើយទៅបង្កើតក្រសួងណាបង្កើតក្រសួងឯងណា20-30ក្រសួងហើយប្រជាជនយើងត្រឹម16-17លាននាក់ហើយយើងមើលវៀតណាមប្រជាជនគេប្រហែលប្រជាជនគេជាង100លាននាក់ក្រសួងគេកាត់នៅសល់10ជាងអានោះបងប្អូនគិតទាំងអស់គ្នាហ្នឹងហើយខ្ញុំមានពេលខ្ញុំនឹងនិយាយបន្ថែមទៀតដោយសារតែឥឡូវនេះវាសំឡេងរំខានកាលណាសំឡេងរំខាននេះយើងក៏បាក់និយាយដែរហ្នឹងហើយពុកម៉ែបងប្អូនជួយ share ទាំងអស់គ្នាខ្ញុំនិយាយប៉ុណ្្នឹងសិនដោយសារតែសំឡេងរំខានហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលរួមតាមដានទស្សនាការ live របស់ខ្ញុំហើយសូមជួយចែករំលែកអ្នកមួយផងបាទ